ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសថ្ងៃនេះផងដែរ Channel នឹងខ្ញុំសូមលើកយកអត្ថបទព័ត៌មានមួយដែលតាក់ទងជាមួយនឹងតារាកូរ៉េចាសគឺក្រុម BTS ចាសដាក់អត្ថបទព័ត៌មាននេះដែរគឺមានចំណងជើងថាបន្ទាប់ក្រុម BTS ស្ទើរធ្វើឲ្យ TikTok ជាប់គាំងឥឡូវយើងអាចចុចស្ដាប់ឃ្លីបខ្លីនៃបទអនយ៉ាងងាយចាត្រៀមខ្លួនណាអាមីទីបំផុតក្រុម BTI បានបញ្ចេញនៅអ្វីដែលអ្នកទាំងអស់គ្នារងចាំចង់ឃើញយ៉ាងយូរហើយក្រុមនេះទើបតែបង្ហាញឃ្លីបខ្លីរយៈពេល30នាទីដែលស្ថិតក្នុងចម្រៀងបាត់អនចាដែលគ្រប់គ្នាទន្ទឹងរងចាំស្ដាប់យូរនៅលើកម្មវិធី TikTok ហើយចាបន្តទន្ទឹងរងចាំចង់ឃើញនិងស្ដាប់រយៈពេលប្រហែលខែមកនេះទីបំផុតអ្នកគាំទ្រទាំងអស់អាចរីករាយជាមួយនឹងចម្រៀងថ្មីរបស់ក្រុមនេះដែលពួកគេបានខិតខំប្រឹងប្រែងផលិតហើយចាថ្មីបើក្រុមនេះបានសឹងធ្វើឲ្យកម្មវិធី TikTok ព្រោះអ្នកគាំទ្រជាច្រើនបានសម្រុកទៅចូលកម្មវិធីនេះដើម្បីចង់ឃើញចម្រៀងពលវិញរបស់ពួកគេឥឡូវអ្នកទាំងអស់ក៏អាចចុចស្ដាប់បាននៅខាងក្រោមដែរហើយចឹងតតងនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះគឺសូមបញ្ចប់ទៅត្រឹមប៉ុណ្ណឹងចាសសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាសជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នឹងខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា